មនុស្សស្រីខ្លះមិនស្រួលណាបងប្អូនពិបាកដែរប៉ុន្តែដល់ពេលបានប្តីមកម៉ែអូអាពិបាកអ្នកខ្លះទៅស្រឡាញ់យើងជំងឺពេញខ្លួនប្តីដែលមានសារជាតិឬមួយក៏សន្តានបែបហ្នឹងល្មមបែបហ្នឹងណាបងប្អូនអាណាធ្វើអីធ្វើទៅមានអីមានទៅប្រពន្ធអត់មិនអត់ទៅជពាក់គេមិនជពាក់ទៅធ្វើមិនបានស៊ីធ្វើទៅចាំតែបន្ទោសចាំតែឆ្ងាញ់ចាំតែរោរឿងចាំតែជន់ថែមហ្នឹងប្រពន្ធត្រូវគោរពប្រណិប័តប្តីអាអាទោះបីប្តីហ្នឹងធ្វើចរិតមិនក៏ដោយក៏ត្រូវតែគោរពដែរមែនប្តីល្មមប្តីម៉ែអាខ្ជិលអាណាមានអីមានទៅអាណាធ្វើអីធ្វើទៅអាណាជោគជ័យអីជោគជ័យទៅអាប្រពន្ធកូនប្រឹងប្រែងតស៊ូទៅអាប្តីអាមួយថ្ងៃមួយថ្ងៃគិតតែដេកគិតតែលេងបាល់គិតតែលេងហ្គេមគិតតែអីចឹងទៅអាប្រពន្ធកូនទៅលក់ទៅដូររ៉ូស៊ីទៅអានៅផ្ទះអាបាយទឹកចំណីចំណុកត្រូវធ្វើធ្វើមិនត្រូវធ្វើអត់អាហើយចិត្តច្រើនអាមានន័យថានិយាយតិចតួចចឹងប្រកែអន់ចិត្តប្រកែងងងក់អាអាខ្លួនឯងមិនជួយការងារផ្ទះហើយមិនជួយជ្រុំជ្រែងប្រពន្ធមិនជួយរ៉ូស៊ីហើយចិត្តច្រើនចូលចិត្តឲ្យប្រពន្ធនឹងតាមលួងលោមតាមថ្នាក់ថ្នមដោយសំអាងអីគេជាប្តីអាប្រពន្ធត្រូវគោរពប្រណិប័តប្តីអាអាទោះបីប្តីនឹងធ្វើចរិតមិនក៏ដោយក៏ត្រូវតែគោរពដែរមែនអាប្រពន្ធជាមនុស្សស្រីរឹងមាំយ៉ាងណាក៏ដោយបងប្អូនគ្នាក៏ត្រូវការការប្តីនៅក្នុងការផ្អែកអាត្រូវការស្ដាប់យោបល់ប្តីអាត្រូវការពិភាក្សាផ្ដល់យោបល់អីផ្សេងៗតែប្តីមានដែលផ្អែកបានណាអាចេះតែផឹកចេះតែស៊ីជួបជុំសបាយហ្នឹងអត់លុយអត់កាក់អញ្ចឹងមកសុំប្រពន្ធចាយថែមទៀតដោយសារអីអត់មានសមត្ថភាពនៅក្នុងការរកលុយអាលុយចាយវាមហូបអាហារចំណីចំណុកក្នុងផ្ទះអាលុយចាយទឹកភ្លើងអ៊ីនធឺណិតក្នុងផ្ទះឥឡូវលុយចាយប្តីកៅអៅស្លៀកពាក់របស់ប្តីនេះប្រពន្ធរ៉ាប់រងទាំងអស់ប្រហែលអ្នកដែលធ្លាប់ជួបស្ថានភាពបែបហ្នឹងដែលខ្ញុំនិយាយនៅក្នុងវីដេអូមុនមានន័យថាម៉េចបានប្តីប្រភេទហ្នឹងបងប្អូនអត់ខុសពីបានបង្កើតកូនថែម្នាក់ទៀតទេទៅជាមួយប្តីដែលមានអត្តចរិតបែបហ្នឹងយ៉ាប់ជាងប្តីញៀនថ្នាំទៀតឧទាហរណ៍ករណីប្តីញៀនថ្នាំប្តីអីហ្នឹងអីហ្នឹងឧបមាថាចូលមណ្ឌលចូលអីទៅឧទាហរណ៍បនិស័យទៅទទួលបានការផ្លាស់ប្ដូរការកែប្រែមកវិញគាត់នឹកឃើញប្រពន្ធនឹកឃើញកូនគាត់ធ្លាប់ធ្វើបាបគាត់កែប្រែគាត់ផ្លាស់ប្ដូរឧទាហរណ៍តែក្នុងករណីប្តីដែលមានសារជាតិឬមួយក៏សន្តានបែបហ្នឹងល្មមបែបហ្នឹងណាបងប្អូនអាណាធ្វើអីធ្វើទៅមានអីមានទៅប្រពន្ធអត់មិនអត់ទៅជពាក់គេមិនជពាក់ទៅធ្វើមិនបានស៊ីធ្វើទៅចាំតែបន្ទោសចាំតែឆ្ងាញ់ចាំតែរោរឿងចាំតែជន់ថែមហ្នឹងអត់ដែលខ្វាយខ្វល់ពីប្រពន្ធទេសំបីតកាដេកនៅអើដេកហើយហើយហើយចឹងទៅហើយប្រពន្ធហ៊ានទៅធ្វើអីប្រេះផ្ដាស់គេថាអើប៉ះពាល់កិត្តិយសគ្រាគ្រួសារដល់ពេលប្រពន្ធភាកច្រើនគាត់ទ្រាំទ្រអត់បានគាត់សុំប្តីប្រភេទហ្នឹងលេងភាកតិចណាស់ដែលប្តីប្រភេទហ្នឹងព្រមលេងមូលហេតុអីបងប្អូនដឹងអត់លេងប្រពន្ធទៅរស់នៅជាមួយអាអ្នកក្រោយអាណាគេយកបងប្អូនទីមួយមុខរបរក៏អត់អាលុយក៏អត់ទៅចាប់ដើមមួយគេវាមានតែសម្ពាធទៅចាប់ដើមមួយអ្នកថ្មីវាមានតែបន្ទុករបស់គេនោះអាណាគេទៅយកបន្ទុកមកដាក់បន្ថែមទៀតនោះមនុស្សស្រីខ្លះមិនស្រួលណាបងប្អូនពិបាកដែរប៉ុន្តែដល់ពេលបានប្តីមកម៉ែអូអាពិបាកអ្នកខ្លះទៅស្រឡាញ់យើងជំងឺពេញខ្លួនអាលុយក៏អត់មានធ្លាក់ខ្លួនជឿហើយខ្លាចជាប្តីប្រពន្ធហើយអាណាមើលមិនបងប្អូនប្តីប្រពន្ធប៉ុណ្ណឹងមនុស្សស្រីនៅជាមួយប្តីទោះបីប្តីនឹងមិនក៏ដោយកំសត់កំរមួយគ្នាអត់មានអីសោះរស់នៅកាន់តែយូរឲ្យតែប្តីស្មោះត្រង់កាន់តែស្រឡាញ់តែមនុស្សប្រុសអត់ទេខ្លួនឯងមានលុយមានកាក់មានភាពលុយឆាយខ្លួនឯងមានលទ្ធភាពរូបសម្រស់អីរលុយរកកាក់បានហ្នឹងអូចាប់ដើមចេញចរិតដើមប្លែកចាប់ដើមប្រែប្រួលចាប់ដើមតំណងក្រៅបាត់ខ្ញុំទៅសើបងស្រីម្នាក់ដូចនៅឯណាទេថ្ងៃមុនប្តីធ្លាក់ខ្លួនពិការក៏នៅតែមើលប្តីដូចកូនចឹងដល់ចុងក្រោយប្តីមកមើលហៅឈ្មោះស្រីហៅអីនៅមុខប្រពន្ធទេមករោរឿងប្រពន្ធជេរបចៅអូខ្ញុំថាជួបសពគ្រប់ទាំងអស់បើច្រើនណាស់បងប្អូន។